ពីលើមកទាំងអង្គណាទេរាជបុរិសាទេរាជបុរិសារីរិទ្ធបរោះទាំងឡាយនោះរីរិទ្ធបរោះទាំងឡាយនោះកាន់ផ្កាទៅហើយកាន់ផ្កាទៅហើយពោធិសត្វតាំងពន្ធិផ្កាពោធិសត្វតាំងពន្ធិផ្កាចតុកេចតុកេបហរន្តាចតុកេចតុកេបហរន្តាកាលចងនៅព្រះពោធិសត្វកាលចងនៅព្រះពោធិសត្វហើយវាយហើយវាយបែរតែត្រង់ណាត្រង់ប្រជុំនៃផ្លូវបាយជា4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 អ្នកយើងសុខនាំទៅហើយអ្នកយើងសុខនាំទៅហើយអាគេតនាំងអាគេតនាំងកន្ទីពិឃាតកន្ទីពិឃាតសោតាប្រសោរីតរបស់នោះសោតាប្រសោរីតរបស់នោះអហៈពូលហើយអហៈពូលហើយគៀតថាំងនៅគៀតថាគៀតថាំងនៅគៀតថាអ៊ីម៉ាំងអេវៈអ៊ីម៉ាំងអេវៈនេះមែនពិតនេះមែនពិតសច្ចំកិរេវមហង្សុលៈសច្ចំកិរេវមហង្សុលៈអ្នករយអតិថាដូចនេះអ្នករយអតិថាដូចនេះបហដបបហដថាណេបហដបបហដថាណេក្នុងទីដែលរាជបុរោះក្នុងទីដែលរាជបុរោះវាយហើយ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 ណាអ្នករីអកេរៈបានឮថាអ្នករីរីជនទាំងឡាយអ្នករីរីជនទាំងឡាយអេកច្ចយាពួកខ្លះអេកច្ចយាពួកខ្លះអិធិលោកេក្នុងលោកនេះអិធិលោកេក្នុងលោកនេះអហង្សុពលហើយអហង្សុពលហើយសច្ចំនៅពីពិតសច្ចំនៅពីពិតអេវ៉ាងយ៉ាងនេះអេវ៉ាងយ៉ាងនេះកាត់ថាំងឡាកាត់ថាំងឡាអ្នករោអិតិថាដូចនេះអ្នករោអិតិថាដូចនេះកាត់ថាំងរីកំណាត់ឈើកាត់ថាំងរីកំណាត់ឈើបល្ល័វិតាំងបល្ល័វិតាំងដែលគេស្រង់ឡើងហើយចាក់ទឹកដែលគេស្រង់ឡើងហើយចាក់ទឹកដាក់តម្កល់លើគោកដាក់តម្កល់លើគោកសៃយ៉ាវប្រសើរសៃយ៉ាវប្រសើរណតុចំណាយហែតុចំណាយហែនរោរិជននរោរិជនអេកច្ចយ៉ាវពួកខ្លះអេកច្ចយ៉ាវពួកខ្លះអ្នកអេវៈសៃយ៉ាវអ្នកអេវៈសៃយ៉ាវមិនប្រសើរមែនពិតមិនប្រសើរមែនពិតណាអស់ហើយមកមកនេះមកសម្រាប់មកផ្លេតទៅនឹង15នាទី